ចាសសូមអនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងគណៈពេលនេះផងដែរខ្ញុំសូមលើកយកនូវអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាទាំងអស់គ្នាគឺមានចំណងជើងថាអាយដាមគូចម្រើនកំពុងប្រជុំពិភាក្សាចំពោះបញ្ហាកង្វះទឹកស្អាតប្រើប្រាស់ជូនប្រជាពលរដ្ឋក្នុងក្រុងព្រះសីហនុបើយោងតាមគណនី Facebook មួយដែលមានឈ្មោះថាប្រជាជនខេត្តព្រះសីហនុបានបង្ហោះសារថានៅព្រឹកថ្ងៃព្រហស្បតិ៍14កើតខែភទ្របទឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2019អាយដាមគូចម្រើនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុបើកិច្ចប្រជុំពិភាក្សាបញ្ហាប្រឈមកង្វះទឹកស្អាតប្រើប្រាស់ជូនប្រជាពលរដ្ឋក្នុងក្រុងព្រះសីហនុដែលមានការចូលរួមពីលោកអុកញ៉ាកុកអានប្រធានក្រុមហ៊ុនអានកូ Water Supply ប្រចាំខេត្តព្រះសីហនុនិងមន្ត្រីជំនាញនៅសាលាខេត្តព្រះសីហនុលោកអុកញ៉ាកុកអានប្រធានក្រុមហ៊ុនអានកូ Water Supply បានបញ្ជាក់ថាក្រុមហ៊ុនបាននឹងកំពុងបង្កើនការតបណ្ដាញទៅយោងចាតយោមេមានមុខកាត់ចាប់ពី400រហូតដល់ទៅ600ចាស់ជាច្រើនខ្សែនិងបង្កើនការសាងសង់អាងផលិតទឹករហូតដល់ទៅ100000ម៉ែត្រគីបនិងបន្តចែកចាយទឹកមករដ្ឋកោចាត់ទឹកនៅខេត្តព្រះសីហនុក្នុងមួយថ្ងៃចា10000ក្នុងឆ្នាំ2019និង35000ម៉ែត្រគីបក្នុងឆ្នាំ2019នេះបច្ចុប្បន្នក្រុមហ៊ុនមានស្ថានីយ៍ផលិតទឹកស្អាតមួយនិងស្ថានីយ៍ស្តុកនឹងចែកចាយទឹកមួយនៅជិតចារោងចក្រ RCI ស្ថិតនៅសង្កាត់លេខ1ក្រុងព្រះសីហនុនិងមានគម្រោងសាងសង់ស្ថានីយ៍ទី3ស្តុកទឹកនៅចាស់ពេលខាងមុខដើម្បីបង្កើនបរិមាណទឹកចែកចាយជូនប្រជាពលរដ្ឋនិងទីតាំងអាជីវកម្មនានាក្នុងក្រុងព្រះសីហនុនិងបណ្ដាស្រុកចាមួយចំនួនមានដូចជាស្រុកព្រៃនុបនិងស្រុកស្ទឹងហាវដែលឡែកលោកផនរតនៈប្រធានអង្គភាពរដ្ឋកោទឹកនៃមន្ទីរឧស្សាហកម្មនិងសិល្បកម្មខេត្តព្រះសីហនុមានប្រសាសន៍ថាក្នុងឆ្នាំ2016ក្រុមហ៊ុនផ្គត់ផ្គង់ទឹកស្អាតមកអង្គភាពរដ្ឋកោទឹកចំនួន18000ម៉ែត្រគីបចាប់2017ចំនួន23000ម៉ែត្រគីបបច្ចុប្បន្នចា30000ម៉ែត្រគីបគឺក្នុងមួយថ្ងៃក៏ប៉ុន្តែបរិមាណទឹកដែលត្រូវប្រើប្រាស់ប្រចាំថ្ងៃមានរហូតដល់ទៅ50000ម៉ែត្រគីបក្នុងមួយថ្ងៃដូច្នេះក្នុង1ម៉ោងរដ្ឋកោទឹកខេត្តព្រះសីហនុត្រូវការទឹកស្អាត2200ម៉ែត្រគីបក៏ប៉ុន្តែក្រុមហ៊ុនបញ្ជូនទឹកមកឲ្យអង្គភាពរដ្ឋកោទឹកបានត្រឹមតែ1400ម៉ែត្រគីបក្នុង1ម៉ោងតែប៉ុណ្ណោះដែលធ្វើឲ្យការផ្គត់ផ្គង់ទឹកស្អាតជូនប្រជាពលរដ្ឋនៅតាមតំបន់មួយចំនួនមានការខ្វះខាតជាប្រចាំកាលពីមុនជាអង្គភាពរដ្ឋកោទឹកបានផលិតទឹកស្អាតក្នុងមួយថ្ងៃបានចំនួន7000ម៉ែត្រគីបដើម្បីបំពេញបន្ថែមការខ្វះខាតតែមកដល់ក្នុងឆ្នាំ2018ចាប់2019នេះអង្គភាពរដ្ឋកោទឹកមិនអាចផលិតទឹកបានដោយសារតែបឹង
ចាព្រែកនប់មានទឹកចាមានទីតាំងស្ថិតនៅសង្កាត់លេខ3ក្រុងព្រះសីហនុត្រូវបានអភិវឌ្ឍចាបូមដីចាក់បំពេញអាយដាមគូចម្រើនអភិបាលខេត្តព្រះសីហនុមានប្រសាសន៍ថារដ្ឋបាលខេត្តបានរិះរកគ្រប់មធ្យោបាយដើម្បីដោះស្រាយកង្វះចាទឹកស្អាតប្រើប្រាស់ប្រចាំថ្ងៃជូនប្រជាពលរដ្ឋក្នុងក្រុងព្រះសីហនុទោះបីជារដូវភ្លៀងក៏ដោយតែតំបន់មួយចំនួនក្នុងខេត្តព្រះសីហនុនៅតែប្រឈមនឹងខ្វះខាតទឹកស្អាតប្រើប្រាស់ជាប្រចាំថ្ងៃម្យ៉ាងដោយសារតែខេត្តព្រះសីហនុជាតំបន់ខ្ពង់រាបមានកន្លែងខ្ពស់ខ្លះมันមានទឹកស្អាតប្រើប្រាស់គ្រប់គ្រាន់ប្រចាំថ្ងៃអាយដាមអភិបាលខេត្តក៏បានជំរុញឲ្យក្រុមហ៊ុន Anco Water Supply បង្កើតសមត្ថភាពផលិតផលទឹកស្អាតផ្ដល់មកខាងអង្គភាពរដ្ឋកោទឹកខេត្តព្រះសីហនុដើម្បីបន្តការចែកចាយជូនប្រជាពលរដ្ឋក្នុងក្រុងព្រះសីហនុឲ្យបានគ្រប់គ្រាន់ដើម្បីរួមគ្នារំដោះចាដោះស្រាយបញ្ហាប្រឈមនៅពេលបច្ចុប្បន្នដោយសាររយៈពេល2ឆ្នាំចុងក្រោយនេះកំណើនការអភិវឌ្ឍក្នុងក្រុងព្រះសីហនុកើនឡើងយ៉ាងគំហុកកំណើននៃការប្រើប្រាស់ទឹកស្អាតមានការកើនឡើងផងដែរតែទាមទារឲ្យក្រុមហ៊ុនបង្កើនការផលិតនិងចែកចាយបន្ថែមអាងស្តុកដើម្បីឆ្លើយតបទៅនឹងតម្រូវការប្រើប្រាស់ទឹកស្អាតនាពេលបច្ចុប្បន្ននិងអនាគតជាលទ្ធផលក្រុមហ៊ុន Anco Water Supply បានឯកភាពតាមការណែនាំរបស់អភិបាលខេត្តព្រះសីហនុបង្កើនការផលិតផ្គត់ផ្គង់ទឹកស្អាតមកខាងអង្គភាពរដ្ឋកោទឹកតាមតម្រូវការប្រើប្រាស់របស់បងប្អូនប្រជាពលរដ្ឋក្នុងក្រុងព្រះសីហនុផងដែរចាប់ពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូនបានស្ដាប់និងទស្សនានៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសសូមពុកម៉ែបងប្អូនទាំងអស់ជួយចុច Like Share Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់នាងខ្ញុំផងដែរចាសសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសសូមអរគុណនិងសូមគោរពលា